Good morning everybody welcome back to full english class today we are learning english about spelling words ending i n e bat arun suesdey kon kon tieng ok ni som sva kum mok kan thnak phis angkhla dambong tngai ni jeung rian chmuoy khnie អំពីការប្រកបពាក្យអសអៃអិនអ៊ីនៅចុងបញ្ចប់នៃពាក្យប៉ុន្តែមុនចូលដល់ការសិក្សាមេរៀននេះសូមជួយចុចពាក្យជីវឬពាក្យ subscribe ដល់ channel YouTube របស់លោកគ្រូអ្នកមួយផងអូខេ everyone ថ្ងៃនេះយើងរៀនជាមួយគ្នាអំពី spelling case spelling word ending i n e ព្រកូពី aso i n e នៅក្នុងចុងពាក្យ aso i n e សំឡេងអាយ the i n e សំឡេងអាយដូចជាពាក្យ that fine kay fine kay fine ឋានពាក្យគុណនាមប្រែថាដែរសុខសบายឧទាហរណ៍ថា how are you how are you តើអ្នកសុខសบายដែរឬទេ i am fine i am fine ខ្ញុំសុខសบายពាក្យទី2អានថា nine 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 គឺជាលេខ nine ប្រែថាលេខ9ឧទាហរណ៍ថា Sigo to bed at 9 o'clock Sigo to bed at 9 o'clock ប្រែថា នាងជោដេតឬក៏នាងជោកេងនៅម៉ោង9យប់ពាក្យទី3អានថាផាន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 ធ្នាក់ពាក្យជានាមប្រែថាដាវស្រល់ឧទាហរណ៍ the phan e green and tall the pig is green and tall ប្រយថាដើមស្រល់គឺមានព o បៃតងហើយដើមស្រល់គឺខ្ពស់ពាក្យទី4អានថា eeland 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 Ilay Ilay ធ្នាក់ពាក្យជានាមប្រែថា Yunnan ហោឧទាហរណ៍ថា I travel through Paris city by Ilay I travel through Paris city by Ilay ប្រែថាខ្ញុំធ្វើដំណើរទៅទីក្រុង Paris ដោយការជី យន្តហរពាក្យទី5អានថាសាន់សាយសាន់សាយសាន់សាញសាន់សានធ្នាក់ពាក្យជានាមប្រែថាពន្លឺព្រះអាទិត្យឧទាហរណ៍ថា I love the sunrise in the morning I love the suns rise in the morning ប្រែថាខ្ញុំស្រឡាញ់ពន្លឺព្រះអាទិត្យរះនៅក្នុងពេលព្រឹកពាក្យទី6អានថា why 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 ក្នុងពាក្យជានាមប្រែថាស្រាឧទាហរណ៍ថា I don't drink red wine. I don't drink red wine. ប្រយថាខ្ញុំមិនពិសាស្រាឬក៏ខ្ញុំមិនផឹកស្រាក្រហមទេ។ Red wine គឺជាស្រាក្រហមផលិតនៅប្រទេសបារាំង។ Okay everyone, មុននឹងបញ្ចប់គ្រូសូមសង្ខេបឡើងវិញចឹងពាក្យដែលយើងរៀនថ្ងៃនេះមានចំនួន6ពាក្យដូចជាពាក្យថា wine គេហៅ wine ។ ពីវ៉ាញ់ប្រែថាដែរសុខសบายបទធរៈពយជិកិយាសัพท์ប្រែថាផៈពីណៃណាផៈពីណៃទី2ពៀណាញប្រែថាលេខ9ពៀផាញប្រែថាដើមស្រល់ពៀអ៊ីឡាញប្រែថាយុនហោទី5ពៀសាន់សាញសាន់សាញប្រែថា ពនលើព okay, ្រ nah ះអតិតពាក្យទី6អានថាវាយវាយប្រែថាស្រាអូខេអញ្ចឹងពាក្យដែលប្រកបជាមួយនឹងអសអាយអេនៅខាងចុងគឺមានសំឡេងអាយហើយពាក្យដែលនៅអសទាំងអស់នេះគុណគុណអាចយកទៅស្វ័យសិក្សាបន្ថែមទៀតនៅផ្ទះដោយរៀងខ្លួនណាគុណគុណអាច បើកវចនានុក្រមដើម្បីពិនិត្យទៅលើអត្ថន័យនៃការបញ្ចេញសំឡេងបានអូខេចឹងវីដេអូគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយបងប្អូនទេ good bye see you next video